ូមគោរពនឹងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីក្តៅក្តៅបុត្រសីហាប្រតិកម្មយ៉ាងខ្លាំងក្រោយផ្ទុះរឿងលោកចារិទ្ធីអញ្ជើញលោកទៅច្រៀងតែមិនគោរពពេលវេលាចាតើលោកបុត្រសីហាបានប្រតិកម្មយ៉ាងណាឥឡូវនេះយើងតាមដានព័ត៌មាននេះទាំងអស់គ្នាកាលពីម្សិលមិញនេះលោកបុត្រសីហាបានបង្ហោះសារដល់ក្តៅក្រហាយចំពោះមនុស្សមួយចំនួនកំពុងជេរលោកដោយប្រើពាក្យខ្វះសីលធម៌មួយចំនួនដោយនៅក្នុងនោះលោកបានបញ្ជាក់នៅក្នុងគណនី Facebook លោកថារឿងខ្លះបងប្អូនកុំចេះតាមគេញឹកញាប់ពេកខ្ញុំក៏ចេះហត់ដែរហើយអារឿងចេះអញ្ចោះរឿងយល់ច្រឡំឬរឿងអីនឹងបើអាចសូមកាត់បន្ថយបានកាត់បន្ថយទៅអ្នកក៏ជាខ្មែរដែរហើយខំខមមិនចេះខ្ញុំឆ្កែឆ្មានឹងតើអ្នកជាអ្វីអ្នកមានចំណេះដឹងអើយបងអស់លោកត្រូវគេចេះវិញអស់លោកចេះឈឺទេខ្ញុំត្រូវការការគ្រប់គ្រងអ្នកស្រឡាញ់អ្នកយល់ចិត្តសូមចេះរស់នៅឲ្យមានសុជីវធម៌ផងចេះមានខួរជាខ្មែរផងកុំចេះតែខំខ្ញុំពេកសីហាបាទចានេះគឺជាអត្តន័យដែលលោកបុត្រសីហាបានបង្ហោះចូលនៅក្នុងគណនី Facebook របស់លោកចាក្រោយពីមានព័ត៌មានដែលថាលោកចារិទ្ធីអញ្ជើញលោកបុត្រសីហាទៅច្រៀងនៅក្នុងកម្មវិធីប៉ុស្តិ៍អាស៊ីអាគ្នេយ៍ដោយលោកមិនបានទៅទាន់ពេលវេលាក៏មានការរិះគន់យ៉ាងខ្លាំងក៏ដូចជាប្រើពាក្យពេចន៍មិនសមរម្យចំពោះលោកហើយលោកក៏បានចេញមកបកស្រាយនៅអត្តន័យដែលនាងខ្ញុំបានអានជូនបងប្អូនទាំងអស់គ្នាផងដែរហើយជំវិញនឹងព័ត៌មាននេះយើងមិនទាន់ដឹងទេថាមូលហេតុអ្វីបានជាលោកបុត្រសីហាទៅមិនទាន់ពេលកម្មវិធីនោះចាគឺនៅមិនទាន់មានការបកស្រាយពីលោកនោះទេហើយតេតងនឹងព័ត៌មាននេះដែរគឺសូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា